បាទជំរាបសួរពុកម៉ែបងប្អូនបាទហើយខណៈពេលនេះខាងក្រុមហ៊ុនឌីត្រាយើងខ្ញុំបានដំឡើងឈុតម៉ាស៊ីនផលិតទឹកសុទ្ធបាទຂະຫນាត300លីត្រនៅក្នុងមួយម៉ោងបាទដែលយើងដំឡើងនៅក្នុងបរិយាមួយកន្លែងបងប្អូនបាទដែលស្ថិតនៅក្នុងខេត្តត្បូងឃ្មុំបាទតម្លើងឈុតនេះដើម្បីចម្រោះទឹកយកទៅប្រើប្រាស់នៅក្នុងផ្ទះអញ្ចឹងណាបងប្អូនបាទនេះគឺផ្ទះគាត់ធំមែនតើជាពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានម៉ាស៊ីនដែលយកទៅចម្រោះទឹកពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាបាទមិនថាតែជាតិកាបោមេរោគច្រើនបាទជាតិច្រេះឬកតិចទីកដីច្រើននេះអាចសិក្សាជាមួយនឹងខាងក្រុមហ៊ុននេះត្រាយើងខ្ញុំបានបាទយើងមានម៉ាស៊ីនខ្នាតទូចបាទរហូតដល់ខ្នាតធំ9000លីត្របាទគឺធំមែនតើហើយឈុតនៅខាងមុខខ្ញុំនេះជាប្រភេទលក្ខណៈគ្រួសារខ្នាតតូចបាទខ្នាត300លីត្រនៅក្នុង1ម៉ោងបាទអញ្ចឹងពុកម៉ែបងប្អូនមានគ្នា4 10នាក់អីអាចប្រើឈុតនេះបានបាទយើងអាចគ្រប់គ្រងនៅក្នុងផ្ទះយើងអញ្ចឹងណាបងប្អូនបាទនេះអត់មានតុករ៉ាទេបងប្អូនរដងមានហើយនេះយើងគាត់ដាក់សម្រាប់ប្រើប្រាស់ក្នុងផ្ទះអញ្ចឹងណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកម៉ាស៊ីនផលិតទឹកសុទ្ធបាទដែលមានគុណភាពបាទមានការធានាបាទមានអាជ្ញាប័ណ្ណត្រឹមត្រូវអីអាចតាក់ទងមកបានបាទយើងមានការដំឡើង free ជូនតែម្ដងបាទគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងម៉ាស៊ីននេះគឺយើងប្រើជាមួយនឹងទឹកអណ្ដូងណាបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនបើមានទឹកអីផ្សេងៗក៏អាចយកមកផលិតទឹកសុទ្ធបានដែរបាទអញ្ចឹងព័ត៌មានបន្ថែមអាចតាក់ទងមកបានបាទយើងដំឡើងរួចរាល់ហើយបងប្អូនបាទមកស្អាតមែនទែនបាទអញ្ចឹងពុកម៉ែបងប្អូនបាទបើមានចម្ងល់បន្ថែមចង់បានម៉ាស៊ីនអីអាចតាក់ទងមកបានបាទសូមអរគុណ។